តកតងនឹងអាហារបំពន់ spirulina គឺជាអាហារបំពន់ដ៏ល្អឯកដែលបងប្អូនមិនអាចមើលរំលងបានត្រូវតែប្រើគ្រប់គ្រប់គ្នាទាំងអស់គ្រប់ក្រុមគ្រួសារនិងអាហារបំពន់ជាច្រើនមុខទៀតដែលខ្ញុំមិនអាចរៀបរាប់អស់ក៏ដូចជាប្រភេទឱសថបុរាណអញ្ចឹងបើយើងប្រើសរុបរួមសេចក្តីមកគឺប្រើប្រាស់ឱសថបុរាណបូកជាមួយនឹងអាហារបំពន់គឺលោកអ្នកនឹងប្រកបជាមានសុខភាពល្អជំងឺអីក៏ឈ្នះដែរបងប្អូនព្រោះឱសថបុរាណនេះគឺវាវាយបើកមុខសម្រាប់អាហារបំពន់គឺវាជួយទ្រទ្រង់ពីក្រោយអញ្ចឹងបើយើងប្រើប្រាស់ទាំងអាហារបំពន់ទាំងឱសថបុរាណគឺពិតជាពិសេសណាស់ចូលទៅក្នុងប្រអប់សើចរបស់ YouTube នឹងវាពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត